សម្រាប់ iPhone 13 Pro Max ម្ដងនេះមានបញ្ហាបែកសហើយមូលហេតុដែលបែកសហ្នឹងគឺដោយសារតែបញ្ហាចូលទឹកហើយសម្រាប់ការជួសជុលម្ដងនេះគឺពិសេសមែនទែនសម្រាប់បងប្អូនទាំងអស់គ្នាពីព្រោះដោយសារតែយើងថតលម្អិតទាក់ទងពីការជួសជុលបញ្ហាបែកសទាំងមូលតែម្ដងអញ្ចឹងដំបូងឡើយយើងត្រូវការដោះខ្សែគូតក្រោយមួយសិនមកហើយបន្ទាប់មកទៀតយើងត្រូវយកដាក់ចូលអង្គមយើងដើម្បីកោះអេក្រង់ចេញពីតួហើយនេះអេក្រង់យើងហើបហើយអញ្ចឹងយើងកោះថែមតិចទៀតទៅរួចជាការហើយនេះគឺជាខាងក្នុងរបស់13 Pro Max របស់យើងហើយសម្រាប់ខាងក្នុងរបស់13 Pro Max នេះគឺស្អាតមួយជុំដែរអាចថា90%ជាងដែរអញ្ចឹងយើងធ្វើមិនថែសារនិងសម្អាតឲ្យបានស្អាតជាងមុនទៅទៀតហើយនេះគឺជាជំងឺដែលធ្វើឲ្យអេក្រង់ iPhone 13 Pro Max របស់យើងមានបញ្ហាបែកពណ៌មូលហេតុដែលធ្វើឲ្យបែកពណ៌ហ្នឹងគឺដោយសារតែបញ្ហាចូលទឹកហើយធ្វើឲ្យដាច់ជើងទាំងឆ្វេងទាំងស្ដាំតែម្ដងអញ្ចឹងតើតើនឹងការជួសជុលគឺយើងត្រូវតម្រូវឲ្យជួសជុលទាំងកោអេក្រង់ខាងឆ្វេងនិងខាងស្ដាំទាំងពីរបានយើងអាចប្រើប្រាស់បានធម្មតាអញ្ចឹងដំបូងឡើយយើងមកជួសជុលកោអេក្រង់ខាងស្ដាំសិនមកហើយសម្រាប់តកតងកោអេក្រង់ខាងស្ដាំហ្នឹងដំណើរការរបស់វាមានបញ្ហាបែកពណ៌ឬក៏ពេលខ្លះអាចដល់ឡុតទៀតអញ្ចឹងតោះឥឡូវយើងជួសជុលហើយអីមកតេស្តទាំងអស់គ្នាថាតើវាចេញយ៉ាងណាអញ្ចឹងបន្ទាប់ពីជួសជុលហើយឥឡូវក៏អេក្រង់ខាងស្ដាំរបស់យើងជោគជ័យឯងឃើញបងប្អូនឃើញពណ៌សហ៎ចេញបែបហ្នឹងមានន័យថាយើងជោគជ័យមួយចំហៀងហើយអញ្ចឹងនៅតែមួយចំហៀងទៀតគឺអាចយកលុយបានបន្ទាប់មកទៀតយើងមកជួសជុលកអេក្រង់ខាងឆ្វេងម្ដងអញ្ចឹងសម្រាប់កអេក្រង់ខាងឆ្វេងនេះក៏ដំណើរការវាដូចគ្នាដែរជាប្រភេទបែកពណ៌ហើយនឹងជាប្រភេទអាឡុតដូចអញ្ចឹងឥឡូវយើងបានជួសជុលហើយតោះមកតេស្តទាំងអស់គ្នាឥឡូវ iPhone 13 Pro Max របស់យើងគឺចេញដំណើរការធម្មតាហើយហើយដំបូងឡើយដោយសារតែប្រភេទអេក្រង់នេះជាប្រភេទចូលទឹកអញ្ចឹងយើងត្រូវតេស្តឲ្យអស់តេស្តថាតើ touch នឹងវាដំណើរការអត់តើ Face ID ឬក៏បញ្ហាផ្សេងដំណើរការបន្ទាប់ពីដំណើរការអស់ហើយយើងត្រូវបិទ waterproof screen ចូលឲ្យវិញពីព្រោះដោយសារតែប្រភេទទូរស័ព្ទបបងស្រីនឹងមានបញ្ហាចូលទឹកអញ្ចឹងបើសិនជាយើងអត់បិទ waterproof ថ្មីទេគាត់ប្រើបានតិចទៀតហ្នឹងគឺមានបញ្ហាចូលទឹកម្ដងទៀតហើយហើយនេះសម្រាប់ waterproof យើងឥឡូវយើងបានបិទហើយអញ្ចឹងយើងនៅតែសម្អាតនៅខាងក្នុងតិចទៀតទេទូរស័ព្ទនេះយើងអាចយកលុយបានធម្មតាវិញហើយឥឡូវ iPhone 13 Pro Max របស់យើងបានរៀបចំហើយហើយអញ្ចឹងសម្រាប់បន្ទាប់ពីរៀបចំហើយយើងត្រូវការតេស្តទាំងអស់ទាក់ទងពីកាមេរ៉ាទាក់ទងពី Face ID ទាក់ទងពី Touch ឬក៏បញ្ហាផ្សេងផ្សេងដើម្បីឲ្យច្បាស់ថាភ្ញៀវគាត់យកទៅអាចប្រើប្រាស់បានធម្មតាហើយនេះគឺជាខាងក្នុងបន្ទាប់ពីយើងរៀបចំហើយអញ្ចឹងបន្តមកទៀតយើងគ្រាន់តែតម្លាក់អេក្រង់ចូលហើយនឹងមូខ្ចៅគូក្រោយឬជាការស្រេចអញ្ចឹងសម្រាប់បងប្អូនដែលកំពុងតែមានបញ្ហាទូរស័ព្ទឬក៏កំពុងប្រើ iPhone អី save វីដេអូនេះទុកទៅមានបញ្ហាអីអាចទាក់ទងយើងបានអរគុណច្រើន។